បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសាជាថ្មីម្ដងទៀតហើយបាទឥឡូវនេះថ្ងៃថតថ្ងៃតែមួយតែគ្នាទេបាទនេះចូលមកមើលដំណាំបងប្អូនបាទចាប់មេអានងបងប្អូនហើយខានសើតាក់ទៀតម៉ែនៅដោះកគាត់ស្ដីហើយតើឥឡូវបើចាប់មេអានងចាប់អីខ្ញុំទៅចូលមកថតថតឲ្យបងប្អូនបានទស្សនាណាបាទឥឡូវយើងមើលនេះបងប្អូនទស្សនភាព ដំណាំនៅចំការនេះ មានចំការនេះសូនបន្លែតូចមួយឥឡូវតិចទៀតខ្ញុំចាប់មែននងហើយនេះនៅដើមមីនហ្នឹងបងប្អូនវាស៊ីត្រួយប្រឡោះត្រួយរួចទេតចាប់បេះចេញវៃអញ្ចឹងស្វិតងាប់ខ្ទេចអស់បាទអញ្ចឹងបងប្អូនខ្ញុំចាប់សិនចាំមើលដាក់បានប៉ុន្មានបងប្អូនថ្ងៃនេះខ្ញុំលូល្អមលូបងប្អូននេះ អឺដើររស់បងប្អូនអរគ្នាដូចជាអត់មានឃើញមកផ្លេតមិញហ្នឹងគាត់ចូលមកវាមិនដែរគាត់ចាប់អស់ហើយញ៉ាំទៅការគេផងនេះឥឡូវអត់មានឃើញឯមួយមិនដែរគាត់ចាប់មកផ្លេតមិញអស់ទៀតហើយអត់មានឃើញអីមួយទេនេះមិនដែរអស់អាលីងទេបងប្អូនវាអាចនឹងអត់មានមកទៅមានដែរមានអត់មានឃើញ